ខ្ញុំសូមជម្រាបសួរដល់អ្នកទាំងអស់គ្នាដែលកំពុងស្ដាប់ Gregory Regional Park ដែលស្ថិតនៅក្នុងទីក្រុង Grassline នៃរដ្ឋ California ហើយគឺនៅលើភ្នំ San Bernardino បើសិនជាមានបងប្អូនដែលគាត់នៅរដ្ឋ California ហើយគាត់ធ្លាប់បានទៅលេងនៅលើភ្នំ Big Bear ឬមួយក៏ Lake Arrowhead គាត់ប្រកាសជាអាចនឹង ពីព្រោះថានៅលើហ្នឹងគឺមានកន្លែង Water Park គេមួយមើលទៅសប្បាយដែរអញ្ចឹងណាហើយចំពោះកម្ពស់ពីខ្រមឡើងមកដល់បឹងមួយនេះនៅលើភ្នំហ្នឹងគឺមានកម្ពស់រហូតដល់ទៅ 1380 ម៉ែត្រហើយបងស្រីខ្ញុំនឹងក្មួយគ្នាកំពុងតែមកមានអិនដរមូមិនតាមការស្វែងរកបងខ្ញុំគឺបឹងនេះមានទំហំប្រហែលជា 48 ហិកតា ស្មើនឹងតារាងបាល់ស្តង់ដា 60 ទៅដល់ 60 ប៉ុណ្ណឹងហើយមិនទូចហើយក៏មិនធំខ្លាំងដែរហើយនៅក្នុងទឹកហ្នឹងប្រកាសជាមានត្រីហើយពីពួកខ្ញុំឃើញគេស្ទួយត្រីច្រើនណាស់ខ្ញុំក៏ឃើញគេជិះកាណូតជិះទូកអីលេងច្រើនអញ្ចឹងគឺយទៅប៉ុន្តែនៅទីនេះបើយើងចង់ជិះទូកជិះកាណូតអីយើងត្រូវតែមានបូតឡៃសិនរបស់យើងអញ្ចឹងណាហ្នឹងហើយ ແລະយើងជាអ្នកបើកទូកឬមួយក៏យើងជាអ្នកចែវទូកអីចឹងហ្នឹងហើយបើយើងត្រឹមតែជាpassenger ឬអ្នកដំណើរជិះធម្មតាទេអាហ្នឹងអត់អីទេហើយនេះគឺជាថាលើក្មួយស្រីទីមួយរបស់ខ្ញុំតែសុភាពមួយនេះវិញគឺអមមានវាតអត់មានអីទាំងអស់ហើយនេះខ្ញុំគឺខ្ញុំឲ្យតែឃើញថ្ងៃអត់បានទេភ្លឺៗលើស្បែកហ្នឹងថតហើយ ហើយនេះកំពុងតែដើរទៅមកកន្លែងទៀតកន្លែងនេះកន្លែងគេចតឡានដែលអ្នកនរគ្នាបានឃើញអញ្ចឹងគឺសិតតែឡានគេចតឡានហើយនេះគឺជាមើលផ្នែកពីលើដែលយើងមើលតើឃើញបងឡៃស្អាតមែនតើអត់មានហ្វីលទ័រមានទាំងអស់បើជាឲ្យម្ដងឲ្យម្ដងទៀតគឺពណ៌ស្អាតហើយនេះគឺទៅដល់ខាងខោមគឺមានទាហាលគឺទាហាលយមែនតើគឺដូចអ្នកនរគ្នាបានឃើញអញ្ចឹងសំឡេងតខូគឺ ពិតជាប្រុសខ្លាំងមែនតើហើយយើងអាចយកមកហូបឬមួយក៏អានសៀវភៅឬមួយក៏យកអីមកអង្គុយអីនៅមាត់បឹងបានពីព្រោះគេអត់មានកញ្ចក់មានអីឲ្យយើងទេអូខេនេះគឺជាវីដេអូខ្លីមួយដែលខ្ញុំធ្វើតាក់ទងពី Lake Gregory Regional Park សង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយចិត្តវីដេអូមួយនេះអរគុណដែលបានមើលវីដេអូនេះពីដើមរហូតដល់ចប់ See you next time